បងប្អូនមួយរយៈនេះឃើញថាមានការបង្ហោះផ្សាយព័ត៌មានក្លែងក្លាយជាច្រើនដែលពាក់ព័ន្ធទៅនឹងរឿងព្រំដែននៅខាងភូមិព្រៃចាន់និងភូមិជោគជ័យដែលព័ត៌មានក្លែងក្លាយទាំងអស់នេះភាគច្រើនគឺចេញពី page របស់ក្រុម MMO ដែលពួកគេគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួននិង page របស់ក្រុមសកម្មជនប្រឆាំងមានដូចជាផនផាណាសារ៉ាត់សាន់និងកម្មតេបលីហុងអីហ្នឹងដោយពួកគេបានបង្ហោះផ្សាយព័ត៌មានក្លែងក្លាយព័ត៌មានបំពុលសង្គមដោយចោទថារដ្ឋាភិបាលនឹងកាត់ដីឲ្យថៃរដ្ឋាភិបាលបំបិទមាត់ប្រជាពលរដ្ឋនៅខាងភូមិព្រៃច័ន្ទនិងភូមិជោគជ័យនោះកុំឲ្យនិយាយការពិតហើយថារដ្ឋាភិបាលកាត់ដីឲ្យថៃទៅថៃព្រមបោះបង្គោលព្រំដែននិងថាការបោះបង្គោលព្រំដែនបណ្ដោះអាសន្ននេះគឺចូលមកក្នុងទឹកដីខ្មែរប្រមាណម៉ែត្រប្រមាណម៉ែត្រអញ្ចឹងទៅតែការពិតទៅវាមិនដូចអ្វីដែលពួកគេនិយាយនោះទេហើយខ្ញុំចង់សួរទៅពួកគេនោះថាអញ្ចេះតើបានដឹងមកពីណាហើយបានឃើញជាក់ស្ដែងនឹងភ្នែកហើយនៅទៅហ៊ានយកមកបង្ហោះផ្សាយបំពុលសង្គមបែបនេះហើយខ្ញុំចង់សួរទៅអស់លោកបន្ថែមទៀតថាមានបានប្រើប្រដាប់គិតអត់ខួរក្បាលអស់លោកនេះមានបានគិតអត់ថាការផ្សាយព័ត៌មានក្លែងក្លាយព័ត៌មានមិនពិតនឹងវាប៉ះពាល់ដល់ប្រទេសជាតិខ្លាំងប៉ុណ្ណាសួរថាតើគោលបំណងដែលបង្ហោះផ្សាយព័ត៌មានក្លែងក្លាយនឹងវាគឺជាអ្វីបងប្អូនតាមពិតទៅពួកគេគឺយកព័ត៌មានក្លែងក្លាយមកប្រើប្រាស់ជាឧបករណ៍ដើម្បីតែប្រយោជន៍នយោបាយរបស់ពួកគេក្នុងការញុះញង់និងបង្កភាពភ័យខ្លាចនៅក្នុងសង្គមយើងតែប៉ុណ្ណោះហើយដែលគេយកព័ត៌មានក្លែងក្លាយមកបង្ហោះផ្សាយបែបនេះភាគច្រើនគឺគេចង់បំបាក់ស្មារតីកងទ័ពបំបាក់ស្មារតីប្រជាជនបំបែកបំបាក់ផ្ទៃក្នុងនិងចង់បំបែកបំបាក់សាមគ្គីភាពរវាងរដ្ឋាភិបាលនិងប្រជាជនជាពិសេសគឺសត្រូវរបស់យើងគឺគេមិនចង់ឲ្យយើងរួបរួមគ្នានោះទេដោយហេតុនេះហើយទើបគេព្យាយាមបង្កើតព័ត៌មានក្លែងក្លាយដើម្បីញុះញង់យើងបែបនេះដូច្នេះហើយសូមបងប្អូនបែងចែកឲ្យដាច់ថាព័ត៌មានណាគឺជាព័ត៌មានពិតនិងព័ត៌មានណាគឺជាព័ត៌មានក្លែងក្លាយពេលដែលបងប្អូនគិតថាចង់ចែករំលែកព័ត៌មានអ្វីមួយបន្តបងប្អូនគួរតែប្រុងប្រយ័ត្ននិងពិនិត្យមើលប្រភពឲ្យបានច្បាស់លាស់ថាតើអ្នកណាជាអ្នកបង្ហោះផ្សាយហើយអ្នកបង្ហោះផ្សាយនោះគួរឲ្យទុកចិត្តបានឬអត់កុំចេះតែចែកចាយព័ត៌មានផ្ដេសផ្ដាស់ដែលមិនបានឆែកមើលប្រភពច្បាស់លាស់ព្រោះព័ត៌មានខ្លះនៅពេលដែលយើងចែកចាយខុសវាស្មើនឹងយើងទៅជួយសត្រូវឲ្យមកវាប្រហារយើងខ្លួនឯងអញ្ចឹងអញ្ចឹងហើយបានជាខ្ញុំចង់ឲ្យបងប្អូនជឿទៅលើព័ត៌មានពិតដែលមានប្រភពច្បាស់លាស់និងជាក់ស្ដែងជាពិសេសនោះគួរតែជឿទៅលើ page ផ្លូវការរបស់ក្រសួងក៏ដូចជា page របស់រដ្ឋាភិបាល។